ប្រគុណម្ចាស់ប្រករណាគ្រប់ព្រះអង្គញាតិញោមបងប្អូនទាំងបរិសុទ្ធស្ត្រីក្មេងចាស់នឹងអាចដើម្បីមានសេចក្តីជ្រះថ្លានៅក្នុងសន្តានចិត្តកាលណាបើបានជ្រាបសេចក្តីថាមិនមានខ្លួនប្រគុណម្ចាស់មិនមានខ្លួនញាតិញោមបងប្អូននឹងនៅក្នុងលោកជ្រះថ្លាដែរតែមានសភាពនៃសេចក្តីស្ងប់ចិត្តមួយទេមានសភាពនៃទីពឹងមួយទេមានសេចក្តីស្ងប់រងាប់នៅការកង្វល់ការភ័យព្រួយនៅក្នុងរឿងលោកនេះណាស្ងប់រងាប់នៅការរឿងអត់រឿងឃ្លានរឿងបានរឿងបង់អីហ្នឹងវាស្ងប់រងាប់ទេនៅពេលដែលបានដឹងថាតួខ្លួនមិនមាននៅក្នុងលោកយើងមិនមាននៅក្នុងលោកនេះនឹងគឺជារឿងបញ្ញាណាទៀតណាគុណចាស់ញាតិញោមអាស្រ័យការស្ដាប់ប្រធัวឲ្យយល់ចូលចិត្តហើយអប់រំបញ្ញាសិក្សានៅក្នុងសភាវៈលោកណាកាលណាបើច្បាស់ក្នុងលោកទៅច្បាស់ទៅច្បាស់ទៅអត់មានប្រគុណម្ចាស់ញាតិញោមនៅក្នុងលោកទេទៀតដល់អញ្ចឹងទៅរឿងហ្នឹងជារឿងដែលញាតិញោមបានទីពឹងណាប្រគុណម្ចាស់ញាតិញោមបានទីពឹងណាកាលណាបើអត់មាននៅក្នុងលោកហើយឃើញទេព្រោះច្បាស់ដល់បរមត្តធម៌មានរឿងអីដែលត្រូវបានគេណាដើម្បីនឹងកង្វល់ក្នុងរឿងហួងហែងរក្សាដើម្បីខ្លាចថាយើងនឹងឯងវាអត់បាននេះវាអត់បាននោះឬខ្លែងលោកគេយករបស់នេះរបស់នោះរបស់យើងទៅឬយើងជាប់ជំពាក់នៅព្រោះថាយើងបានរបស់នេះហើយយើងត្រូវហួងហែងរបស់នឹងមានចាំបាច់ប្រឹងហួងហែងអញ្ចឹងទេបើអ្វីអ្វីដែលជាលោកនេះមិនមានយើងដែលជាម្ចាស់រឿងនេះគឺរឿងផុតស្រឡះណាទេណាជារឿងដែលបាននៅទីពឹងគឺមិនមែនជាទីពឹងដែលនៅក្នុងលោកទេជាទីពឹងដែលផុតចាកលោកណារឿងលោកនេះជារឿងសំខាន់ណាស់ហើយលោកនេះអត់មានរឿងលោកអីផុតពីលោក6នេះទេរឿងហ្នឹងចឹងកាលណាបើយើងមិនសិក្សាឲ្យបានឃើញច្បាស់នៅសភាវៈលោកដែលជាលោក6ទេព្រោះសតិបញ្ញាមិនតាន់មានណាវានៅឃើញថាយើងនោះវានៅនឹងស្រុកខ្មែរហ្នឹងអញ្ចឹងទៅវាមិនដឹងទៅឯណាផុតលោកឬតកាមលោករូបលោកអរូបលោកអីអញ្ចឹងទៅវាតតែទៅផុតលោក3ហ្នឹងទៅអីវានៅផ្ទះវានៅនឹងវត្តវានៅអីអញ្ចឹងស្ដាប់ពីរឿងលោកលោកហ្នឹងទៅវាឃើញតែលោកហ្នឹងអញ្ចឹងបានជាយើងត្រូវរៀនអំពីរឿងវិថីចិត្តនេះរៀនហើយរៀនទៀតណាឲ្យជ្រុំនៅក្នុងរឿងវិថីចិត្តនឹងឲ្យឃើញច្បាស់ថាបើវិថីចិត្តតាមពៀ6នេះមិនមានទេលោកនៃជីវិតដែលយើងរស់នៅហ្នឹងវាមានមកពីណាវាមានស្អីទៀតហ្នឹងឲ្យឃើញអញ្ចឹងដល់អញ្ចឹងទៅជាឱកាសមួយជាផ្លូវមួយសម្រាប់យើងចេញពីលោកបានហើយចេញតាមផ្លូវនៃបញ្ញាក្នុងកាលណាដែលបញ្ញាហ្នឹងឃើញលោកនេះឯងសូន្យចាកសត្វបុគ្គលមានតែសភាវៈបរមត្តប៉ុណ្ណោះលោកនឹងអត់ខ្លឹមសារទេណាដែលមានសេចក្តីត្រេកអរប្រកម្មថារបស់យើងនឹងដោយសារមានវិថីចិត្តកើតឡើងតែតើទៀតហើយចុះបើត្រឹមតែវិថីចិត្តទេអត់មានយើងទេក្នុងវិថីចិត្តនឹងមានស្អីដែលសម្រាប់ប្រកម្មនៅលោកនឹងថាជារបស់យើងទៀតសេចក្តីនៃលោកនឹងគ្រាន់តែវិថីចិត្តមិនមានព្រឹបលោកនឹងអស់បាត់ហើយមានសល់អីទៀតអត់ទេណាអត់មានទេណារឿងលោកដែលតែងប្រកម្មយ៉ាងមុំតែងប្រកាប់ប្រចាក់ឆ្លោះដណ្ដើមគ្នាហួងហែងគ្នាជាប់ជំពាក់នៅក្នុងលោកនេះយ៉ាងណាតែថាលោកនឹងគឺនឹងត្រូវមិនមានកាលណាបើវិថីចិត្តមិនបានកើតឡើងទេនោះហើយបានអីដណ្ដើមគ្នាបើលោកនឹងអត់មានទេនោះមានដោយសារមានវិថីចិត្តកើតចុះបើវិថីចិត្តអត់កើតទេបានអីដណ្ដើមគ្នាបានអីហួងហែងបានអីប្រកម្មថារបស់យើងអ្វីៗទាំងអស់ណាទាំងដែលថារបស់យើងវានៅក្នុងរូបក្នុងសម្លេងក្នុងក្លិនក្នុងរសក្នុងផោថពៈក្នុងធម្មអារម្មណ៍ទាំងអស់ទៀតអត់មានផុតពីហ្នឹងឯងអ្វីៗដែលជារបស់យើងរាល់ថ្ងៃហ្នឹងកង់ម៉ូតូឡានក៏ដោយផ្ទះសម្បែងដីធ្លីស្រែចម្ការមាសប្រាក់ទ្រព្យសម្បត្តិផ្ទះសម្បែងទីកន្លែងអីទាំងអស់ដែលយើងរស់នៅសប្តាហ៍ថ្ងៃនេះណាគឺមិនផុតអំពីរូបសម្លេងសន្រសផោថពៈនិងធម្មអារម្មណ៍ទេរបស់ទាំងអស់ហ្នឹងគឺនៅក្នុងនឹងទាំងអស់ហើយរបស់ទាំងអស់ហ្នឹងដែលមានដោយសារមានវិថីចិត្តកើតឡើង ហើយសេចក្តីប្រកម្មថាជារបស់យើងការហួងហែងរបស់ទាំងអស់ហ្នឹងដោយសារមានវិថីចិត្តហ្នឹងតែរបស់ទាំងអស់ហ្នឹងឃើញណាត្រូវមិនមានកាលណាបើវិថីចិត្តអស់ហើយឃើញណាគ្រាន់តែធ្លាក់ចុះកាន់ប្រវាំងប៉ុណ្ណឹងលោកដែលយើងប្រកាន់មុំហ្នឹងគឺអត់មានរលីងឆេញអត់មានណាកាលណាបើគ្រាន់តែវិថីចិត្តឃើញណាធ្លាក់ចុះកាន់ប្រវាំងលោកទាំង6លោកណាមួយគឺអត់មានក្នុងជីវិតយើងរាល់ថ្ងៃនេះលោកទាំង6ដែលយើងប្រកម្មដែលយើងត្រេកអរដែលឃើញថាមានខ្លឹមសារណាស់គួរឲ្យរីករាយណាស់គួរឲ្យចប់ជំពាក់ណាស់គួរឲ្យកង្វល់ណាស់គួរឲ្យហួងហែងណាស់គួរឲ្យខ្លោចផ្សាណាស់តែគ្រាន់តែវិថីចិត្តធ្លាក់ចុះកាន់ប្រវាំងលោក6ហ្នឹងគឺអត់មានភពលោកមែនទេណាគឺត្រូវតែអត់មានវាមានពិភពលោកឯណាទៀតផ្សេងពីលោក6ហ្នឹងគុណចាស់ញាតិញោមនិមន្តអញ្ជើញទៅដល់ណាបើផុតអំពីលោកនៃរូបារម្មណ៍ដែលត្រូវឃើញហ្នឹងវាគ្រាន់តែយើងនឹកថានេះផែនដីនេះស្រុកខ្មែរអានេះស្រុកអាមេរិកកាំងគ្រាន់តែយើងនឹកអញ្ចឹងទៅតែរឿងលោកវានៅតែរូបារម្មណ៍ហ្នឹងវាអត់មានលោកអីពោះពីហ្នឹងទេវានៅតែសត្វទេរម្មណ៍ហ្នឹងវានៅតែគុណទេរម្មណ៍វានៅតែរក្សារម្មណ៍វានៅតែផោតថាប់ទេរម្មណ៍ហ្នឹងវានៅតែធម្មមេរម្មណ៍ហ្នឹងវាមានលោកអីពោះពីហ្នឹងហើយលោកហ្នឹងដោយសារមានវិថីចិត្តឃើញទេដែលនាំគ្នាជ្រួលច្បល់នឹងរឿងលោកហ្នឹងនៅឯនេះមិនសឹកទៅនៅឯនោះនៅឯនោះមិនសឹកមកនៅឯនេះហ្នឹងរឿងលោកហ្នឹងដោយសារមានវិថីចិត្តទេដូច្នេះបុគ្គលដែលអប់រំបញ្ញាឃើញច្បាស់នៅលោកតាមសេចក្តីពិតដែលជាលោកក្នុងអរិយវិន័យគឺជាលោកដែលត្រូវលះបង់នៅសេចក្តីត្រេកអរលោកដែលត្រូវលះបង់នៅការកង្វល់ហួងហែងមួម៉ៅក្តៅក្រហាយនឹងលោកនឹងយ៉ាងណាយ៉ាងណីអីទាំងអស់មានបងមានប្អូនឆ្លោះតោះតេងគ្នាមេដាបេដាជាមួយកូនចៅញាតិជាមួយញាតិមិត្តជាមួយមិត្តសម្លាញ់ជាមួយសម្លាញ់នឹងខ្វល់ខ្វក់ជាប់ជាពាក់តេតិនគ្នាប្រាក់កាសទ្រព្យសម្បត្តិអីទាំងអស់នឹងលោកនឹងត្រូវមិនមានគ្រាន់តែវិថីចិត្តធ្លាក់ចុះកាន់ប្រវាំងចឹងដូច្នេះមិនគួរយើងមួម៉ៅក្តៅក្រហាយជាមួយលោកនៃវិថីចិត្តទេកាលណាបើឃើញច្បាស់នៅលោកនៃវិថីចិត្តណាគុណចាស់ញាតិញោមបាននៅទីពឹងមិនថាចាស់ទេទៀតក្មេងប៉ុណ្ណាក៏ដោយរឿងនេះជារឿងសំខាន់ក្នុងជីវិតយើងហើយក្នុងពេលនេះឥឡូវនេះដែលកំពុងតែប្រព្រឹត្តទៅក្នុងការអប់រំបញ្ញាហើយទទួលយកនៅឱវាទរបស់ព្រះបរមសាស្តានឹងបានយ៉ាងណានឹងត្រូវឃើញច្បាស់ចំពោះលោកដោយបញ្ញាដ៏ប្រពៃតាមសេចក្តីពិតចឹងគុណចាស់ញាតិញោមនឹងមិនបានជាប្រកម្មមហួងហែងមនៅក្នុងលោកនឹងទេវាអត់មានស្អីសំខាន់ទេទេរឿងលោកនោះគឺអត់តែម្ដងណាដោយសារតែមានវិថីចិត្តតែប៉ុណ្ណោះទេដូចមានស្អីនឹងចក្ខុទ្វារវិថីប្រព្រឹត្តទៅតាំងអំពីបញ្ញទ្វារាវចនៈឃើញណាដែលតាមផ្លូវភ្នែកហ្នឹងគឺចក្ខុទ្វារាវចនៈនោះនឹករាវរករូបនឹងអារម្មណ៍ជាអារម្មណ៍ចឹងទៅរលត់ទៅកើតចក្ខុវិញ្ញាណធ្វើទស្សនកិច្ចចឹងទៅហើយរលត់ទៅកើតវិបាកមโนធាតុធ្វើសម្បដិឆន្ទៈកិច្ចចឹងទៅរួចរលត់ទៅទៀតទៅកើតវិបាកមโนវិញ្ញាណធ្វើសន្តិរណកិច្ចរួចរលត់ទៅទៀតទៅចឹងកើតអហេតុកកិរិយាមโนវិញ្ញាណធ្វើវោធវនកិច្ចរលត់ទៅទៀតទៅហើយបានកើតមโนវិញ្ញាណធ្វើជាវណ្ណកិច្ច7គណៈរួចអស់ទៅទៀតទៅហើយបានកើតវិបាកមโนវិញ្ញាណធ្វើតតិលំបនកិច្ច2គណៈអស់ទៅចិត្តធ្លាក់ចុះកម្មប្រវាំងបាត់ហើយឯណាលោកដែលយើងហួងហែងនឹងមាននៅឯណាលោកដែលយើងប្រកាន់មនឹងមាននៅឯណាទៀតមានទេបើចិត្តធ្លាក់ចុះកម្មប្រវាំងហើយមានលោកដែលយើងហួងហែងបានទេមានទេអត់ណាទៀតណាគឺសូន្យតទេអញ្ចឹងណាមានលោកឯណាដែលយើងហួងហែងទៀតនឹងគឺភវាំងនឹងនៅរវាងបតិលំបណៈនិងអវចនៈកន្លែងរបស់ភវាំងទី2ហ្នឹងដែលខ្ញុំកណាខ្ញុំបានអធិប្បាយបាញ់មិញហ្នឹងនឹងអញ្ចឹងឃើញទេហើយបើតាមផ្លូវតិចហ្នឹងអញ្ចឹងផ្ដាច់ខ្សែភវាំងទៅកើតសោតទ្វារាវចនៈនឹងនឹករាវរកអារម្មណ៍គឺនឹករាវរកសំឡេងតាមផ្លូវតិចដែលបានមកប៉ះទប់ហ្នឹងរួចអស់ទៅកើតសោតវិញ្ញាណធ្វើសវនកិច្ចស្ដាប់ឮរួចអស់ទៅកើតវិបាកមโนធាតុ ធ្វើសម្បដិឆន្ទៈទទួលមករួចអស់ទៅទៀតទៅកើតវិបាកមនោវិញ្ញាណធ្វើសន្តិរណកិច្ចពិចារណាសម្លេងនឹងអញ្ចឹងអស់ទៅទៀតទៅរួចកើតអហេតុកកិរិយាមនោវិញ្ញាណដែលប្រកបដោយឧបេក្ខានឹងធ្វើវោធវនកិច្ចកំណត់នៅអារម្មណ៍កាត់ក្តីអារម្មណ៍នឹងអស់ទៅកើតជាវ័ន7ខណៈអញ្ចឹងទៅជាលោភៈឬទោសៈឬមោហៈឬក៏មហាកុសលអីយ៉ាងណា7ខណៈអស់ទៅទៀតទៅកើតតតិលំបណៈដោយសារសម្លេងនឹងវាជាអតិមហន្តារម្មណ៍គឺអារម្មណ៍ធំនៅក្រៃលែងកើត2ខណៈអញ្ចឹងទៅដែលជាតួវិបាកមនោវិញ្ញាណហ្នឹងអស់ទៅចិត្តធ្លាក់ចុះកាន់ភវាំងឃើញទេភវាំងហ្នឹងវានៅពីខាងមុខតតិលំបណៈរួចទៅបន្ទាប់ពីភវាំងទៅវាជាអាវចនៈទៀតអាហ្នឹងកន្លែងភវាំងហ្នឹងគឺនៅរវាងតតិលំបណៈនិងអាវចនៈដល់អស់វិថីចិត្តទៅឃើញទេលោកដែលយើងហួងហែងហ្នឹងមាននៅទេលោកគឺសម្លេងហ្នឹងមាននៅសម្រាប់ហួងហែងសម្រាប់ប្រកាន់មមទេហ្នឹងហ្នឹងហ្នឹងឲ្យយើងឃើញថាអត់មានស្អីសោះដែលយើងគួរប្រកាន់មមដែលយើងគួរថាក្តៅក្រហាយកវល់កវាយនៅក្នុងលោកហ្នឹងអត់ទេណាទៀតណាដូច្នេះវាមិនមែនជារឿងយើងប្រកាន់មមហួងហែងលោកទេជារឿងដែលយើងត្រូវឃើញលោកដោយបញ្ញាកំណត់ដឹងនៅលោកច្បាស់លាស់ហើយត្រូវតែផុតចាកលោកអត់មែនជារឿងដែលយើងត្រូវដោះស្រាយដើម្បីយើងនៅក្នុងលោកទេទៀតយើងដោះស្រាយនៅក្នុងលោកនេះអស់ការជាអង្វែងណាស់មកហើយក្នុងសង្សារវដ្តតែឥឡូវនេះបានព្រះសទ្ធំជាពលឺយើងដើម្បីដោះស្រាយដោយបញ្ញាម្ដងដើម្បីមិននៅក្នុងលោកទោះជាយើងលោភៈជាប់ជំពាក់នឹងលោកនឹងយ៉ាងណាក៏ដោយក៏អត់បានទីពឹងដែរតែយើងប្រកាន់មួម៉ៅក្តៅក្រហាយនៅក្នុងលោកនឹងយ៉ាងណាក៏អត់បានទីពឹងដែរដូច្នេះរឿងដែលត្រូវទីពឹងយ៉ាងសំខាន់បំផុតគឺមានបញ្ញាដោះស្រាយដើម្បីមិនជាប់ជំពាក់មិនខ្វល់ខ្វាយចំពោះលោកតាមសេចក្តីពិតនៃលោកដែលមានការអស់ទៅតាន់ពេលដែលវិថីចិត្តមិនមានវិថីចិត្តតែងវិលត្រឡប់មករកប្រវាំងរហូតទៀតហើយមានលោកអីដែលសម្រាប់យើងហួងហែងទៀតមានលោកអីដែលយើងប្រកាន់មមបានទៀតបើវិថីចិត្តវាត្រឡប់មកដល់ប្រវាំងវិញហើយនោះគឺអត់ទេរឿងលោកនេះកាលណាបើយើងមិនមានបញ្ញានៅក្នុងសភាពនៃមោហៈអវិជ្ជាទេណាឃើញថាជារបស់សំខាន់ណាស់ទៀតរឿងស្អីក៏រឿងក្នុងលោកនឹងដែរចាត់ចែងហួងហែងតុបតែងតាក់តែងបង្កើតសពគ្រប់ទាំងអស់ពីរឿងលោកនឹងតែលោកនេះជារបស់សូន្យតទេសូន្យតទេកាលណាបើវិថីចិត្តមិនមានហើយក៏លោកមិនមានយល់ខ្លះខ្លះទេរឿងនឹងមានជំរឿណាចាណាជួនកាលគុណចាស់ញាតិញោមស្ដាប់ទៅហាក់ដូចជាមានពន្លឺផ្លេតតិចទៅថាបាត់ទៅវិញមិនដឹងថាម៉េចទេមិញដូចជាយល់បន្តិចហ្នឹងមិញអាហ្នឹងវាអាចមានអញ្ចឹងដែរប៉ុន្តែមិនអីទេកុំចាំបាច់ក្តៅក្រហាយរនឹកគិតឲ្យដូចមុននេះគ្រាន់តែជាពន្លឺមួយដែលសម្រាប់បញ្ជាក់ថាមានរបស់អាកំបាំងមួយដែលត្រូវឲ្យបានជាក់ច្បាស់ក្នុងពេលណាមួយមានរបស់អាកំបាំងមួយហើយដែលអាចឲ្យដឹងច្បាស់ហើយហាក់ដូចជាសភាពនឹងធ្វើឲ្យស្រឡះស្រឡំក្នុងចិត្តណាស់ធ្វើឲ្យមានសភាពស្អាតស្រួលក្នុងចិត្តណាស់ចឹងប៉ុន្តែដល់តែពេលយូរទៅច្បាស់ហើយទេច្បាស់ហើយជាប់ហ្មងអត់បាត់ទៅវិញទេច្បាស់ជាប់ជាប់នៅអត់លំបាកយើងគិតដើម្បីរកត្រឡប់មកវិញព្រោះមិញវាភ្លេចអត់ទេគឺច្បាស់ជាប់ចាប់ជាប់នឹងចឹងនេះគ្រាន់តែប្រកេនគុណចាស់ជំរាបឲ្យឃើញអំពីសភាពនៃបញ្ញាដែលកើតឡើងដែលនៅទន់ខ្ចីនិងមានកម្លាំងដូច្នេះរឿងនេះមិនមែនជារឿងមួយដែលយើងត្រូវមួម៉ៅក្តៅក្រហាយដោះស្រាយជាប់ជំពាក់នៅក្នុងលោកដោយអំណាចការប្រកាន់ការហួងហែងប្រព្រឹត្តទៅដោយមោហៈទាំងស្រុងទៀតរឿងប្រកាន់ហួងហែងក្នុងលោកនេះដូច្នេះយើងត្រូវឃើញថាកាលណាឃើញទេបើលោកនេះដែលជារបស់ប្រកបឡើងមានឡើងត្រឹមតែវិថីចិត្តដែលកើតឡើងទេនោះអញ្ចឹងតើយើងត្រូវដោះស្រាយដោយឧបាយយ៉ាងណាចំពោះលោកនេះដើម្បីបានសម្រេចនៅសេចក្តីសុខដែលត្រូវផុតនៅសេចក្តីកង្វល់ក្នុងរឿងលោកហ្នឹងពីព្រោះការដោះស្រាយនៅក្នុងលោកដោះស្រាយវាអត់មានទីបំផុតទេវាអត់ជាប់ទេវាចិត្តតែមានហើយបញ្ហាក្នុងលោកហ្នឹងតែកាលណាបើឃើញច្បាស់នៅលោកការមិនប្រកាន់ការមិនជាប់ជំពាក់ការមិនត្រេកអរនៅក្នុងលោកព្រោះបញ្ញាឃើញច្បាស់នៅលោក គឺគ្រាន់តែជាលោកនៃវិថីចិត្តឃើញទេសភាពនៃវិថីចិត្តវិលត្រឡប់មកដល់ប្រវាំងវិញគឺលោកដែលយើងប្រកាន់មំហ្នឹងគឺត្រូវអស់បាត់ទៅហើយចឹងកាលណាបើឃើញអញ្ចឹងសេចក្តីប្រកាន់មំហ្នឹងក៏ត្រូវតែអស់ទៅដែរតែកាលណាឃើញថាលោកដែលប្រកាន់មំហ្នឹងគឺជាលោកដែលមិនគួរប្រកាន់នឹងពេលហ្នឹងគឺសេចក្តីប្រកាន់ហ្នឹងថយពេលហ្នឹងគឺមានបញ្ញាទៀតមិនមែនជាពេលសឹងលក់សម្រាមលក់ទេពិតមែនតែពេលសឹងលក់ពេលសម្រាមលក់នៅពេលហ្នឹងណាគុណចាស់សឹងលក់សម្រាមលក់អត់មានសេចក្តីប្រកាន់មំក្នុងលោកទេនៅពេលសឹងលក់ហ្នឹងអត់មានរឿងអីមកកង្វល់ក្នុងលោកទេចឹងបានជានៅពេលញាតិញោមខ្លះកើតទុកខំពិសាថ្នាំឲ្យសម្រាមលក់ពីព្រោះខ្វល់ខ្ជិលគិតរឿងហ្នឹងនៅឲ្យវាលក់ទៅមែនទេនៅពេលលក់ទៅអត់មានខ្វល់មែនពីព្រោះអីពីព្រោះវិថីចិត្តវាអត់មានប្រព្រឹត្តទៅក្នុងលោកវាអត់មានរឿងអីត្រូវដោះស្រាយចំពោះរូបសម្លេងក្លិនរសផតពៈនិងធម្មមេរមជារឿងរ៉ាវបញ្ញត្តិអីវាអត់មានហ្នឹងហើយខ្លះទៀតកើតទុកលំបាកលំបិនពេកក៏បរិភោគទឹកស្រវឹងទៅថាស្មុកស្មាញបរិភោគទៅដើម្បីឲ្យវាបំបត្តិទុកអាហ្នឹងចឹងទៅដើម្បីឲ្យដឹងខ្លួនថាហាក់ដូចជានៅក្នុងលោកមួយផ្សេងទៀតផុតអំពីលោកនៃសេចក្តីកង្វល់ហ្នឹងឲ្យវាភ្លេចទុកចឹងប៉ុន្តែរឿងសម្រាមលក់ក៏ដោយសឹងលក់ក៏ដោយរឿងបរិភោគទឹកស្រវឹងនឹងក៏ដោយមិនមែនជាឧបាយដោះស្រាយបញ្ហាទេគ្រាន់តែលើកយកមកធ្វើជាឧទាហរណ៍បានតែប៉ុណ្ណោះពីព្រោះវាអត់មានស្អីដើម្បីនឹងទៅលះទៅកាត់បញ្ហាក្នុងលោកនេះបានទេប៉ុន្តែមិនមែនជាការសឹងលក់មិនមែនជាការសម្រានលក់ហើយក៏មិនមែនជារឿងបរិភោគទឹកស្រវឹងបំផ្លាញសតិស្មារតីដែរតែជាការតាំងនៅក្នុងសតិបញ្ញាជាការដែលតាំងនៅក្នុងស្មារតីក្នុងពេលនោះឃើញនៅលោកពិតប្រាកដមែនមិនមែនដូចសឹងលក់សម្រានលក់ទេតែលោកនៅក្នុងពេលនោះប្រកាសច្បាស់ជាបរមត្តធម៌ណានៅក្នុងពេលហ្នឹងគឺមានសភាពស្ងប់ជាងដែលប្រគុណម្ចាស់សឹងលក់ជាងដែលញាតិញោមសម្រានលក់ពីព្រោះនៅពេលសឹងលក់សម្រានលក់ណាមិនមានលោកដើម្បីជាអារម្មណ៍នៃបញ្ហាស្មុគស្មាញក៏ពិតមែនតែការដោះស្រាយបញ្ហាវាអត់ទេមិនអាចដើម្បីសឹងលក់សម្រានលក់រហូតបានទេវិថីនៃជីវិតត្រូវកើតឡើងតាមទ្វារទាំង6ណាមួយចាប់យកនៅលោកនេះឯងប្រកម្មហើយកង្វល់ហួងហែងចាត់ចែងដោយសេចក្តីលំបាកចង្អៀតចង្អល់តទៅទៀតតែចំពោះសភាពនៃវិថីនៃបញ្ញាប្រព្រឹត្តទៅយ៉ាងណាក៏បានពិចារណាឃើញលោកនេះច្បាស់លោកនឹងប្រកាសជាអារម្មណ៍នៃបញ្ញាតែមានការដោះស្រាយនៅសេចក្តីកង្វល់ណាលះកាត់នៅបញ្ហាដែលជាអកុសលផ្សេងផ្សេងដែលត្រូវកើតមានក្នុងសន្តានចិត្តដូច្នេះគួរតាំងនៅក្នុងសតិសម្បជញ្ញៈគួរតាំងនៅក្នុងការអប់រំបញ្ញាពិតមែនតែមានលោកនេះមកជាអារម្មណ៍តែមានបញ្ញាជាការដោះស្រាយឃើញច្បាស់ថាលោកនេះគ្រាន់តែប្រៀបបីដូចជារបស់ស្អីមួយដែលមិនជាប្រយោជន៍មិនជាគួរដើម្បីចាប់យកមិនមែនជារបស់ដែលគួរប្រកាន់មំមានការកើតឡើងចឹងគ្រាន់តែដូចជារឿងល្ខោនឬរឿងកុនតែប៉ុណ្ណោះក្នុងវិថីដែលប្រព្រឹត្តទៅតាមផ្លូវភ្នែកផ្លូវវិជ្ជាផ្លូវច្រមុះផ្លូវណាផ្លូវកាយនិងផ្លូវចិត្តចឹងនឹងបញ្ញាដែលត្រូវឃើញលោកនេះអត់មានអីខ្លឹមសារគួរនឹងប្រកម្មហួងហែងចាក់យកទេចឹងនឹងរឿងដែលមានបញ្ញាឬប្រៀបបីដូចជាលោកនេះប្រកាសឡើងជាការយល់សពតែប៉ុណ្ណោះចឹងនៅពេលដែលប្រគុណម្ចាស់ញាតិញោមយល់សពឃើញអ្នកដតីមកចាប់មកចងឬឃើញអ្នកដតីមកសម្លុតគំរាមកំហែងឬក៏យល់សពឃើញដើរទៅធ្លាក់ជ្រោះឬក៏យល់សពឃើញជិះឡានទៅក៏គ្រោះថ្នាក់ឬក៏យល់សពឃើញដើរក្នុងព្រៃយប់ងងឹតមានសត្វសាហាវភ័យខ្លាចអីយ៉ាងណាណាដល់ទៅពេលភ្ញាក់ឡើងនៅពេលនោះក៏មិនបានប្រកម្មថាការយល់សពនឹងជារឿងពិតនៃជីវិតរបស់យើងមែនទេមានប្រកម្មការយល់សពថាជារឿងពិតទេនៅពេលយល់សពនឹងភ័យយល់សពភ័យភ័យអាហ្នឹងទេហោអញ្ចឹងស្ដាប់បានហើយព្រោះធ្លាប់យល់សពភ័យចឹងដល់អញ្ចឹងទៅស្មានតែមែនទេកំពុងតែយល់សពហ្នឹងណាដល់ភ្ញាក់ដឹងខ្លួនឡើងណាអូមិនមែនមែនទេណាយល់សពតើនៅពេលហ្នឹងគឺ មិនបានប្រកម្មការយល់សពនឹងថាជារឿងពិតទេភ័យនឹងវាបាត់បាត់ហើយវាមាននៅសល់អីទៀតអញ្ចឹងយ៉ាងណាមិញណាសភាពនៃលោកនេះកាលណាបើមិនមានបញ្ញាទេក៏ប្រព្រឹត្តទៅហាក់ដូចជាមែនទេនៃជីវិតត្រូវស្រឡាញ់ត្រូវស្អប់ត្រូវជារបស់យើងត្រូវជារបស់គេអីដូចមែនទេអញ្ចឹងតែដល់តែមានបញ្ញាកើតឡើងណារឿងនៃលោកនេះដូចយល់សពអញ្ចឹងទេអត់មែនជារបស់អីគឺថាជារបស់ពិតជារបស់មមួនទេដូចយល់សពអញ្ចឹងនឹងដែលមានបញ្ញាកើតឡើងពីព្រោះរបស់នេះដែលជាតួលោកដោយសារមានវិថីចិត្តកើតឡើងវិថីចិត្តវិលត្រឡប់ធ្លាក់ចុះកាន់ពវាំងលោកនឹងគឺអត់មានស្អីដែលជារបស់គួរឲ្យនឹងលោភៈទោសៈមោហៈឬដែលគួរនឹងប្រព្រឹត្តទៅដើម្បីការប្រកម្មមដែលមានបញ្ញាឃើញច្បាស់នៅសភាវៈលោកនឹងដោយសារមានវិថីចិត្តកើតឡើងនឹងបញ្ញាឃើញអញ្ចឹងដោយរឿងយល់សពអញ្ចឹងរឿងលោកនឹងដូចយល់សពអញ្ចឹងឬដូចជាប្រគុណម្ចាស់ញាតិញោមនៅពីតូចតូចអីធ្លាប់មើលល្ខោនទេធ្លាប់មើលរឿងកំរឿងអីទេដែលគេលេងតាមវត្តតាមស្អីចឹងធ្លាប់ទេចឹងអាហ្នឹងលើកឧទាហរណ៍ពីដើមទៅតែឥឡូវហ្នឹងក៏មានខ្លះដែរបាទរឿងរ៉ាវអីដែលមើលចឹងស្រួលទេស្រួលលើកជាឧទាហរណ៍ទេព្រោះរឿងហ្នឹងវាមានយើងគ្រប់គ្នាហើយដែលប្រកម្មថាកុនល្ខោននឹងជារឿងពិតដែរតែគេលេងអញ្ចឹងណាធ្វើជាសិទ្ធិធ្វើជាព្រះរាជាធ្វើជាសេនាអាមាត្យយោធាឬធ្វើជាអ្នកក្រតួនេះតួនោះអីដែលអញ្ចឹងមែនទេទេក្នុងកុនក្នុងល្ខោនហ្នឹងមែនទេទេអត់ទេគ្រាន់តែជាការសម្ដែងរឿងតែប៉ុណ្ណោះលោក6នេះដូចគ្នាទេលោក6នេះដូចគ្នារូបសម្លេងក្លិនរសផតថពៈនិងធម្មអារម្មណ៍ដូចតួល្ខោនអញ្ចឹងដូចតួល្ខោនអញ្ចឹងអញ្ចឹងហើយនៅក្នុងលោកភ្នែកលោកតិចលោកច្រមុះលោកអណ្ដាតលោកកាយនិងលោកចិត្តនឹងដូចរោងល្ខោនអញ្ចឹងវិថីចិត្តដែលកើតឡើងឃើញណាដើម្បីដឹងច្បាស់នៅរូបសម្លេងក្លិនរសផតថពៈនិងធម្មអារម្មណ៍នឹងគឺប្រៀបបីដូចជាយើងដែលជាអ្នកមើលល្ខោនអញ្ចឹងវាមានស្អីវិលត្រឡប់ធ្លាក់ចុះកម្មភវាំងវិញគឺជាប់មួយឆាកមួយឆាកហ្នឹងគ្រាន់តែលើកឧទាហរណ៍ទេប៉ុន្តែរឿងពិតត្រូវឃើញទៅលើបរមត្តធម៌ដោយអំណាចបញ្ញារឿងពិតនោះយ៉ាងណាគឺសភាវៈកំពុងប្រកបរឿងលោកនេះទេណាចឹងដូច្នេះនៅក្នុងសេចក្តីដែលយើងបានសិក្សាអំពីរឿងកន្លែងរបស់ភវាំងនេះណាបើនិយាយថាអភិធម្មនេះជ្រៅហើយតែកាលណាបើយើងរៀនពិនិត្យស្ដាប់សង្កេតទៅជាជំនួយស្មារតីឲ្យបានឃើញថារឿងភវាំងនេះគឺជាកន្លែងមួយដែលមិនមានវិថីចិត្តឃើញណាជាកន្លែងមួយដែលវិថីចិត្តមិនមានចុះបើវិថីចិត្តមិនមានទេមានអ្វីដែលគួរឲ្យយើងប្រកាន់មមទេយើងប្រកាន់មមនៅលោកនេះណាទេណាវាតតែលោកនឹងមមតំមានពិតប្រកបពជាចុះបើលោកដែលយើងប្រកាន់មមនេះវាគ្រាន់តែវិថីចិត្តនឹងអស់ទៅធ្លាក់ចុះកម្មប្រវាំងវិញតើលោកដែលយើងប្រកាន់មមនឹងវាមាននៅឯណាសម្រាប់យើងប្រកាន់ទេមានទេឥឡូវបើយើងនិយាយពីរឿងមួយជាតិទៅវិញឥឡូវក៏យើងនិយាយខ្លីៗទេអញ្ចឹងដែលមិនមានបញ្ញាជួបប្រទះឃើញច្បាស់អាហ្នឹងមិញមៀងស្ដាប់មិនបានឥឡូវឧទាហរណ៍អំពីរឿងមួយជាតិទៅវិញឥឡូវហ្នឹងយើងប្រកាន់បច្ចុប្បន្នជាតិនេះឬប្រកាន់អតីតជាតិដែលថាកូនយើងចៅយើងភរិយាយើងស្វាមីយើងឡានយើងម៉ូតូយើងផ្ទះយើងទ្រព្យសម្បត្តិយើងហ្នឹងដែលយើងកំពុងថារបស់យើងនេះតើរបស់យើងក្នុងបច្ចុប្បន្នជាតិនេះឬក៏របស់យើងក្នុងអតីតជាតិបច្ចុប្បន្នជាតិត្រូវល្អទេយើងអត់មានប្រកាន់អ្វីៗក្នុងអតីតទេមែនទេបាទចឹងប៉ុន្តែបច្ចុប្បន្នជាតិដែលយើងកំពុងតែប្រកាន់មមនេះយើងចោលទេចោលទេចោលហើយដល់ចោលទៅវិលត្រឡប់មកប្រកាន់អ្វីៗដែលកំពុងប្រកាន់នេះបានទេបើវាហួសទៅអនាគតបាត់ហើយណាយើងស្លាប់បាត់ទៅហើយណា វាមានវិលត្រឡប់មកប្រកាន់ស្អីស្អីឥឡូវនេះទេហេដូចជាមានប្រាក់ច្រើនហើយដូចវិលត្រឡប់មករវិញហើយបានទេអត់ទេអាហ្នឹងឧទាហរណ៍អញ្ចឹងយល់ទេយល់ឆ្លើយស្រុះគ្នាយល់រឿងវិថីចិត្តដូចគ្នាទៀតគ្រាន់តែទាញយកមកធ្វើជាខណៈខណៈខណៈនៃបរមត្តធម៌ពីព្រោះយើងនិយាយមកជាតិនេះវាជារឿងបញ្ញត្តិនៃភពជាតិកំណើតមួយតែរឿងលោកដោយបរមត្តណាវាមិនមែនរហូតដល់តាំងពីចតិតាំងពីបដិសន្ធិមកដល់ចតិទេគឺលោកនៃបរមត្តហ្នឹងគឺដែលជាលោកនៃវិថីចិត្តមួយមួយប៉ុណ្ណោះឯងជីវិតប្រព្រឹត្តទៅតាមខណៈចិត្តនីមួយនីមួយណាតាមខណៈចិត្តនីមួយនីមួយដូចជាតាមផ្លូវតិចនឹងចឹងជីវិតប្រព្រឹត្តទៅក្នុងសោតតទ្វារាវចនៈនឹករាវរោគអារម្មណ៍ហ្នឹងជីវិតប្រព្រឹត្តទៅក្នុងលោកតិចអីណាដឹងច្បាស់នៅសំឡេងហើយអញ្ចឹងទៅរត់រួចដល់សក្តិលំបណៈទៅធ្លាក់ចុះកាន់ភវាំងវិញអស់សំឡេងហ្នឹងដូចជាមួយជាតិចឹងយើងមានអីប្រកាន់មបានចឹងដល់ទៅបញ្ញាឃើញច្បាស់ឃើញណាអស់វិធីវិថីចិត្តតាមផ្លូវតិចហ្នឹងទៅបញ្ញាកើតឡើងក្នុងមโนទ្វាឃើញច្បាស់ចំពោះវិថីនៃជីវិតដែលប្រព្រឹត្តទៅក្នុងការឮសំឡេងក្តីឬក៏ចំពោះសំឡេងក្តីគឺជាលោកដែលមិនគួរប្រកាន់ថាជារបស់មមួនព្រោះជាលោកដែលមានការកើតឡើងហើយវិនាសទៅឃើញទេឃើញដូចគ្នានឹងជីវិតយើងណាជីវិតបច្ចុប្បន្ននឹងដែលអស់ទៅបដិសន្ធិតទៅឯណាក៏ដោយអញ្ចឹងណារឿងបដិសន្ធិនឹងតទៅយ៉ាងណាក៏ដោយប៉ុន្តែតើអាចវិលត្រឡប់មកប្រកាន់ថាកូនយើងក្នុងជាតិនេះប៉ុណ្ណេះចៅយើងប៉ុណ្ណេះប្រាក់យើងប៉ុណ្ណេះមាសយើងប៉ុណ្ណេះភរិយាយើងប៉ុណ្ណេះស្វាមីយើងប៉ុណ្ណេះប៉ុណ្ណេះយើងវិលត្រឡប់មកប្រកាន់វិញឬទេអត់ទេល្អត្រូវទេនឹងយ៉ាងណាមិញណាបញ្ញាមិនចាំបាច់តតែស្លាប់ទៅមិនវិលត្រឡប់មកប្រកាន់ក្នុងអ្វីអ្វីដែលមានបច្ចុប្បន្ននៃជាតិនេះទេអត់មានចាំបាច់តតែអញ្ចឹងទេឃើញណាពីព្រោះរឿងដែលយើងប្រកាន់អ្វីអ្វីក្នុងបច្ចុប្បន្ននេះហើយក្រោយពីស្លាប់ទៅបដិសន្ធិទៅវានាំយកសេចក្តីប្រកាន់នឹងទៅប្រកាន់អនាគតនោះទៀតបាត់ហើយព្រោះឧបនិស្សយបច្ច័យនៃសេចក្តីប្រកាន់មកប៉ុន្តែចំពោះបញ្ញាអត់ចាំបាច់ទេអត់ចាំបាច់តតែស្លាប់ទៅអញ្ចឹងទៅមិនប្រកាន់មអ្វីអ្វីក្នុងបច្ចុប្បន្ននេះទេគឺឃើញច្បាស់នៅលោកដូចជាចក្ខុវិញ្ញាណឃើញទេដែលកើតឡើងនឹងមានស្អីជាអារម្មណ៍ចក្ខុវិញ្ញាណមានរូបជាអារម្មណ៍ចក្ខុវិញ្ញាណនឹងអស់ទៅទេសូន្យទៅទេរលត់ទៅទេបញ្ញាឃើញចក្ខុវិញ្ញាណអស់ទៅសូន្យទៅរលត់ទៅច្បាស់រូបារម្មណ៍ដែលចក្ខុវិញ្ញាណឃើញអស់ទៅទេអស់ទៅអស់ទេរូបអស់ទេបាទកន្លងទៅទេឬក៏នៅទៀតកន្លងទៅទៀតរូបដែលបានឃើញហើយនោះគឺកន្លងទៅហើយមិនបាននៅឲ្យឃើញទៀតទេរូបហ្នឹងដែលប្រកាសឡើងជាបរមត្តធម៌ដូចជារូបារម្មណ៍នេះគឺមានក្នុងគណៈឃើញតែប៉ុណ្ណោះហើយក៏ត្រូវកន្លងទៅអញ្ចឹងដល់ទៅបញ្ញាបានឃើញច្បាស់នៅចក្ខុវិញ្ញាណនោះដែលអស់ទៅបញ្ញាឃើញច្បាស់នៅរូបនោះដែលកន្លងទៅមាននៅអីដើម្បីថានឹងបញ្ញាត្រូវប្រកាន់ចក្ខុវិញ្ញាណនោះត្រូវហួងហែងនៅរូបនោះនឹងដែលបញ្ញាឃើញការកើតឡើងនិងការរលត់ទៅនៃលោកដូចជារឿងដែលយើងមិនបានវិលត្រឡប់មកហួងហែងអ្វីអ្វីក្នុងបច្ចុប្បន្ននេះនៅពេលដែលយើងស្លាប់ទៅហើយណានៅពេលដែលយើងស្លាប់ទៅហើយអស់ជីវិតទៅហើយនោះយ៉ាងណាបញ្ញាដែលឃើញលោកដូចគ្នាទៀតតែនេះមិនមែនជារឿងស្លាប់ទេជារឿងឃើញច្បាស់នៅលោកដែលវិនាសកាលណាបើឃើញលោកនឹងវិនាសទៅហើយជីវិតដែលប្រព្រឹត្តបន្តមកជាមួយគ្នានឹងបញ្ញានោះជីវិតនឹងមិនបានប្រកាន់ហួងហែងនៅលោកដែលវិនាសទៅទេនៅក្នុងពេលដែលមានបញ្ញានឹងមានជីវិតទេមានទេនៅពេលដែលមានបញ្ញាកើតឡើងនឹងមានជីវិតទេមានទេជីវិតក្នុងខណៈដែលមានបញ្ញាណាប្រៀបបីដូចជាជីវិតដែលនៅក្នុងលោកខាងមុខជីវិតក្នុងលោកខាងមុខមិនបានវិលត្រឡប់មកហួងហែងលោកបច្ចុប្បន្ននេះយ៉ាងណាតែជីវិតនៅក្នុងបញ្ញាមិនបានហួងហែងលោកដែលមានការកើតឡើងហើយនឹងរលត់ទៅដូចគ្នានឹងគឺជាជីវិតនៅក្នុងបញ្ញា